ម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ពេករីនពីជប៉ុនទាំងអស់គ្នាឬកម្មវិធីសាទូយូ168ក្នុងមេរៀនទី135នេះយើងនឹងរកឡើងអំពីវេយ្យាករណ៍មួយទៀតគឺខៃកាឬក៏ខៃកាណៃខៃកាឬគឺជាប្រយោគស្រាប់មួយរីឯខៃកាណៃគឺជាប្រយោគបដិសន្ធមួយដែលមានអត្ថន័យផ្ទុយពីគ្នាខៃកាឬយើងប្រើប្រាស់ក្នុងអត្ថន័យមួយដែលយើងចង់និយាយថាវាពិតជាមានតម្លៃដែលបានធ្វើរឿងអ្វីមួយឬក៏វាពិតជាមានខ្លឹមសារណាក្នុងការបានធ្វើអ្វីមួយឬក៏យើងអាចបកប្រែមួយទៀតថាទីបំផុតវាបានលទ្ធផលឬក៏មានប្រសិទ្ធភាពក្រោយពីយើងបានធ្វើអ្វីមួយរីឯខៃកាណៃគឺជាអត្ថន័យមួយដែលផ្ទុយជាមួយនឹងខៃកាឬយើងប្រើប្រាស់ក្នុងអត្ថន័យថាវាគ្មានតម្លៃដែលយើងបានធ្វើរឿងមួយហ្នឹងឬក៏វាមានក្លឹបមានពុំមានខ្លឹមសារសោះនៅក្នុងការធ្វើរឿងមួយហ្នឹងឬក៏យើងអាចនិយាយថាវាគ្មានលទ្ធផលដែលយើងបានធ្វើរឿងមួយហ្នឹងដូចទៅឧទាហរណ៍ដែលយើងបានលើកឡើងនៅវីដេអូរបស់យើងអញ្ចឹងគឺថ្ងៃរះពេលព្រឹកដែលមើលពីលើភ្នំពិតជាអស្ចារ្យណាស់លំបាកលំបិនក៏ពិតមែនតែខ្ញុំគិតថាវាមានតម្លៃដែលយើងបានឡើងហ្នឹងវាមានតម្លៃក្នុងការឡើងហ្នឹងណាអញ្ចឹងវាប្រើប្រាស់នៅពេលដែលយើងចង់និយាយអំពីលទ្ធផលមួយនិយាយពីប្រសិទ្ធភាពមួយដែលវាមានឬក៏វាគ្មានក្រោយពីយើងបានធ្វើសកម្មភាពអ្វីមួយណានិយាយពីលទ្ធផលឬក៏សមិទ្ធផលណាមួយប្រសិទ្ធភាពណាមួយក្រោយពីយើងបានធ្វើរឿងអ្វីមួយហើយអូខេតោះឥឡូវមកមើលទាំងអស់គ្នាពីការប្រើប្រាស់នៃទម្រង់វេយ្យាករណ៍ខៃកាឬក៏ខៃកាណៃនេះខៃកាឬគឺយើងបកប្រែថាមានតម្លៃក្នុងការបានធ្វើរឿងអ្វីពេលមួយឬក៏ទីបំផុតវាមានលទ្ធផលក្រោយពីយើងបានធ្វើអ្វីមួយរីឯខៃកាណៃគឺជាអត្ថន័យផ្ទុយជាមួយនឹងខៃកាឬក្នុងន័យថាវាគ្មានតម្លៃឬក៏គ្មានខ្លឹមសារក្រោយពីយើងបានធ្វើអ្វីមួយឬក៏ទីបំផុតវាគ្មានលទ្ធផលណាមួយក្រោយពីយើងបានធ្វើសកម្មភាពណាមួយហើយការប្រើប្រាស់របស់ខៃគឺយ៉ាងប្រើប្រាស់ជាមួយនឹងនាមក៏ប៉ុន្តែនាមនឹងគឺជានាមមួយដែលបង្ហាញពីសកម្មភាពណាមួយហើយយើងបូកណូជាមួយនឹងខៃកាឬក៏ខៃកាណៃហើយក៏យើងអាចបូកជាមួយនឹងកិរិយាសព្ទជីសូគេឬក៏ជាមួយនឹងកិរិយាសព្ទតគេផងដែរចំពោះនាមស៊ឺទ្ស្នេះការវះកាត់អញ្ចឹងគឺជានាមមួយដែលបង្ហាញអំពីសកម្មភាពស៊ឺទ្ស្នូខៃកាឬគឺវាមានប្រសិទ្ធភាពឬក៏មានលទ្ធផលហើយក្រោយពីយើងធ្វើការវះកាត់នេះវាមានតម្លៃក្នុងការវះកាត់ព្រោះវះកាត់ហើយគឺជាសះស្បើយអញ្ចឹងវាមានតម្លៃវាមានខ្លឹមសារឬក៏វាមានលទ្ធផលដែលល្អដែលយើងក្រោយដែលយើងធ្វើការវះកាត់ហ្នឹងnobore kai ga ある be mean amlai ក្នុងការឡើងណាឬក៏វាមានលទ្ធផលឬក៏វាមានខ្លឹមសារក្នុងការឡើងព្រោះនៅពេលយើងឡើងទៅយើងអាចឃើញនៅទេសភាពមួយដ៏ស្រស់ស្អាតយើងអាចឃើញនៅអ្វីដែលនៅខាងក្រោមភ្នំមិនអាចមើលឃើញបានដូច្នេះហើយការឡើងភ្នំមួយហ្នឹងយើងយល់ថាវាគឺជារឿងមួយដ៏ដែលគួរតែធ្វើវាគឺជារឿងមួយដែលមានតម្លៃក្នុងការធ្វើវា kurosta kai ga arimasu ね kuro lomba lomban kurosta kai ga arimasu នេះគឺជាលទ្ធផលក្រោយពីនេះមានលទ្ធផលក្រោយពីយើងបានលំបាកលំបិនឧទាហរណ៍យើងបានលំបាកលំបិនជាច្រើនឆ្នាំហើយទីបំផុតក៏បានទទួលពានមួយដែលគេទទួលស្គាល់នៅសមិទ្ធផលរបស់យើងហើយក៏យើងចង់ប្រាប់គេថាទីបំផុតការខិតខំរបស់ខ្ញុំគឺមានលទ្ធផលហើយដែលជាភាសាជប៉ុនគឺអ្នក kurosta kai ga arimasu dorokusta kai ga arimasu ទីបំផុតការខិតខំរបស់ខ្ញុំនឹងគឺមានលទ្ធផលហើយโอเคតោះឥឡូវយើងមកមើលអំពីចំណុចប្រុងប្រយ័ត្នជាមួយនឹងឧទាហរណ៍ដែលតាក់ទងជាមួយនឹងខៃកាឬក៏ខៃកាណៃនេះចំណុចប្រុងប្រយ័ត្នទី1គេលើកឡើងថាអារមុកតេគីអូមតេអូកូណាតាអ៊ីស្ទេគីណាគួយណូយយគូកាយ៉ាសេកាកាតេទុយីមីចំពោះខៃកាឬគឺយើងប្រើប្រាស់ក្នុងអត្ថន័យថាមាននៅសមិទ្ធផលលទ្ធផល
ឬក៏ប្រសិទ្ធភាពល្អនៃទង្វើបែបឆន្ទៈណាមួយដែលយើងប្រព្រឹត្តឡើងដោយមានគោលដៅណាមួយដូចតែយើងបាននិយាយអំពីឧទាហរណ៍ជាពាក្យជាពាក្យអំបញ្ញមិញហើយណាទីបំផុតគឺមានលទ្ធផលហើយនៃការខិតខំរបស់យើងណាទីបំផុតការខិតខំរបស់យើងគឺមានលទ្ធផលហើយអញ្ចឹងគឺជាលទ្ធផលមួយដែលល្អគឺជាសមត្ថភាពឬក៏ជាប្រសិទ្ធភាពមួយដែលល្អក្រោយពីយើងធ្វើវាទាំងមានគោលដៅណាមួយទាំងមានឆន្ទៈណាមួយហើយទីបំផុតគឺវាមានលទ្ធផលមួយហ្នឹងនៅពេលយើងប្រើប្រាស់ខៃកាឬហ្នឹងឧទាហរណ៍ដូចជាការឡើងភ្នំដូចគ្នាណាការឡើងភ្នំដូចគ្នានៅពេលយើងឡើងដល់កំពូលភ្នំទៅយើងឃើញនៅទេសភាពដ៏ល្អយើងឃើញនៅទេសភាពដ៏អស្ចារ្យនៅពេលនេះយើងចង់ប្រាប់គេថាការឡើងភ្នំរបស់យើងហ្នឹងគឺមានលទ្ធផលមួយដ៏ល្អគឺមានប្រសិទ្ធភាពមួយដែរល្អអញ្ចឹងការឡើងភ្នំនោះគឺវាមានតម្លៃក្នុងការឡើងនៅពេលនេះគឺយើងអាចប្រើប្រាស់ក្នុងទម្រង់មួយថា Nobor Kai Garu ណាការឡើងភ្នំហ្នឹងគឺវាមានលទ្ធផលមួយដ៏ល្អការឡើងភ្នំហ្នឹងគឺវាមានតម្លៃក្នុងការឡើងហ្នឹងចំណុចទី2望ましい成果がなかった場合は解もなくという形で使いますក្នុងករណីដែលមានសមិទ្ធផលឬក៏មានលទ្ធផលមួយដែលយើងមិនចង់បានគឺយើងអាចប្រើប្រាស់ក្នុងទម្រង់មួយថា解もなくដែលវាគ្មានតម្លៃក្នុងការធ្វើឬក៏វាគ្មានលទ្ធផលក្រោយពីយើងធ្វើអ្វីមួយអូខេតោះឥឡូវមកឧទាហរណ៍ទាំងអស់គ្នាដែលតាក់ទងជាមួយនឹង解ក៏ឬនេះទីមួយគឺしばらくお金を使うのを我慢した解があって随分貯金が増えた。しばらくお金を使うのを我慢した会があって。ね、じゃんこばんとかいけ、こばんとか、あっとん、あっとんといけ、あっとんのかぷらぷら、ロイドばこわ、ね、あもりやべ。じゃんねきちとんぼうばこわ、もりこばんとぅ。はい、みんなたぽんの、ティモンぽん、こわかた、くみんなたぽんはい。なたぽんけ、ずいぶん貯金が増えた。លុយសន្សំរបស់គាត់គឺឥឡូវគាត់កើនឡើងក្រាន់បានដែរអញ្ចឹងគាត់ចង់និយាយថាការខិតខំរបស់គាត់គឺមានលទ្ធផលមួយដែរល្អអញ្ចឹងការខកអត់ទ្រាំរបស់គាត់គឺមានលទ្ធផលមួយដែរល្អហើយដែលលទ្ធផលមួយនោះគឺលុយសន្សំរបស់គាត់មានការកើនឡើងអញ្ចឹងការអត់ទ្រាំរបស់គាត់ការអត់ទ្រាំចាយលុយរបស់គាត់គឺមានតម្លៃណាស់គាត់ចង់និយាយអញ្ចឹងគឺមានតម្លៃណាស់ដែលគាត់បានខិតខំប្រឹងប្រែងអត់ទ្រាំក្នុងការមិនចាយលុយហ្នឹងទីបំផុតគឺមានលទ្ធផលមួយគឺលុយរបស់គាត់គឺកើនឡើងចឹងប្រយោគមួយនេះគឺមានថាការអត់ទ្រាំក្នុងការចាយនេះការអត់ទ្រាំចាយហ្មងអត់ទ្រាំចាយអស់មួយរយៈពេលមានលទ្ធផលហើយឥឡូវលុយសន្សំរបស់ខ្ញុំគឺមានការកើនឡើងក្រណបាលចឹងខៃក៏អតិត្រង់ចំណុចនេះគឺយើងប្រើប្រាស់ក្នុងការបង្ហាញពីថាមានលទ្ធផលមួយដែលល្អនេះមានលទ្ធផលមួយដែលល្អឬក៏និយាយពីសកម្មភាពរបស់យើងដែលបានធ្វើនឹងវាមានតម្លៃវាមានតម្លៃនេះមានលទ្ធផលមួយឬក៏មានប្រសិទ្ធភាពមួយដែលល្អនៅពេលយើងប្រើប្រាស់ខៃកាឬដើម្បីបង្ហាញពីអារម្មណ៍និងលទ្ធផលមួយហ្នឹងឧទាហរណ៍ទី2អូគីណា大会で入賞できました1年間努力した会があった大きな大会で入賞できましたគាត់ថាខ្ញុំបានទទួលពានក្នុងការប្រកួតមួយដ៏ធំអញ្ចឹងការខិតខំរយៈពេល1ឆ្នាំរបស់គាត់របស់ខ្ញុំពិតជាមានតម្លៃណាស់គាត់ចង់និយាយថាការខិតខំរបស់គាត់នឹងរយៈពេល1ឆ្នាំនឹងទីបំផុតគឺមានលទ្ធផលហើយណាដែលលទ្ធផលគឺជាលទ្ធផលល្អគឺគាត់ទទួលបានពានដ៏ធំមួយណាគាត់បានទទួលពាននឹងឯការប្រកួតដ៏ធំមួយណាអញ្ចឹងខៃកាអតិខៃកាអរុខៃកាអតនឹងគឺប្រើប្រាស់នៅពេលដែលយើងចង់និយាយថាសកម្មភាពរបស់យើងនឹងគឺវាមានលទ្ធផលសកម្មភាពរបស់យើងដែលបានធ្វើនឹងគឺវាមានតម្លៃនៅពេលនេះគឺយើងប្រើប្រាស់ទំវិចកខៃកាអរុនេះណាឧទាហរណ៍លេខ360時間に及ぶ手術の甲斐もなく
祖父は3日後に亡くなった。6時間に及ぶ手術の回もなく、回もない、ジニンプラプラ回もないでもないでもラッタポールモイラッタポールモイルガスマラポールモイダイユンマンジョンバンマンジョンバンナペニンプラプラカイモナクナジャンクロンプヨモニキユンプラプラカタレタメイカーヴィアカンロホードプラムイマウンクープミネヤバイソーミハアミナッピープアミナッタポールオーサムナジュンチタラバキヨンバンタトゥモナピープクロイヴィアカンバイティジャンカーヴィアカンニミアタネヤンミンクロンサンミナッタポールモイラロンクーアンミンウテープロイタラバキヨンクーマンスラップクロイバイティចង្ខៃមូណាគឺចង់សំដៅទៅលើសកម្មភាពមួយនេះគឺវាបានធ្វើហើយកាលឡើងហើយក៏ប៉ុន្តែវាគ្មានន័យវាគ្មានតម្លៃដូច្នេះគឺយើងប្រើប្រាស់ខៃមូណាគឺណាស៊ូសុណូខៃមូណាគឺសូហ្វាមីកាហ្គោណាគឺណារីម៉ាស្តាអូខេយើងចំពោះខៃមូណាគឺយើងប្រើប្រាស់នៅពេលដែលយើងនិយាយអំពីសកម្មភាពមួយដែលនាំឲ្យមានលទ្ធផលមួយដែលយើងមិនចង់បានណាមិនជាទីគាប់ចិត្តរបស់យើងនៅពេលនេះប្រាប់ប្រាខៃមូណាគឺដើម្បីបង្ហាញអំពីភាពអត់តម្លៃឬក៏ភាពដែលគ្មានលទ្ធផលនៃទង្វើណាមួយណាអូខេអញ្ចឹងសម្រាប់ឧទាហរណ៍ផ្សេងៗទៀតអ្នកតោកគ្នាអាចធ្វើការស្វែងរកនៅក្នុង application របស់ពួកខ្ញុំឬក៏អាចធ្វើការស្វែងរកនៅសិភៅដែលពួកខ្ញុំបានចែកចាយនៅតាមបណ្ណាគារផងដែរហើយក្រៅពីវីដេអូនៃវិជ្ជាករ JLPTNP នេះនៅមានវីដេអូជាច្រើនទៀតដែលពួកខ្ញុំបានធ្វើការបង្ហោះនៅក្នុង YouTube មួយដែលមានឈ្មោះថារៀនអំពីជប៉ុនទាំងអស់គ្នាជាចុងក្រោយគឺជាឧទាហរណ៍ដែលខ្ញុំបានលើកឡើងនៅដើមវីដេអូរបស់យើងគឺថ្ងៃរះពេលព្រឹកដែលមើលពីលើភ្នំពិតជាអស្ចារ្យណាស់លំបាកលំបិនក៏ពិតមែនតែខ្ញុំគិតថាវាមានតម្លៃក្នុងការឡើងជាភាសាជប៉ុនគឺ Konoyama ni Konoyama no ue kara miru asahi wa saikou da yo taihen dakedo noboru kai ga aru to omoimasu yo Konoyama no ue kara miru asahi wa saikou da yo大変だけど登る甲斐があると思いますよ。オッケー、じゃあこんちゃん、ちゃんぽかたんだんでぼねたおくにゃ。はい、やんのちょくにゃ、つまいまんてん、のめりんかうかてん。バイバイ。